បាទសួស្តីអ្នកទាំងអស់គ្នាបាទយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីយួនចាស់បាទថ្ងៃទី9ខែ8ឆ្នាំ2026បាទហើយសម្រាប់ថ្ងៃនេះបាទខ្ញុំបាទក៏បានធ្វើការសម្រិតសម្រាំងនៅតម្រុយលេខល្អល្អលេខពិសេសពិសេសដើម្បីចែកជូនទៅកាន់បងប្អូនដោយដែលសង្ឃឹមជឿជាក់ថាបងប្អូននឹងយកលេខទៅលេងទៅនឹងទទួលបានលេខសំណាងទាំងអស់គ្នាក៏ប៉ុន្តែមុននឹងយើងចូលទៅកាន់តម្រុយបាទបងប្អូនថ្មីថ្មីឬក៏បងប្អូនចាស់ចាស់ ដែលតែងតែតាមដានបាទមិនទាន់បានចុចជាវនិងចុច Subscribe ក៏សូមបងប្អូនជួយចុចម្នាក់មួយផងហើយដាក់សញ្ញារូបកណ្ដឹងបាទគឺដើម្បីជាភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាក្នុងការទទួលបាននូវតម្រុយលេខល្អៗពី Channel ខ្ញុំបាទហើយខ្ញុំបាទក៏នឹងទទួលបាននូវការលើកទឹកចិត្តពីបងប្អូនផងដែរបាទអញ្ចឹងបងប្អូនគ្រាន់តែចុច Subscribe ទៅគឺខ្ញុំបាទក៏ទទួលបាននៅភាពអំណរពីបងប្អូនទាំងអស់គ្នាហើយសូមបញ្ជាក់ថាតម្រុយដែលខ្ញុំចែកជូននឹងគឺអត់មានគិតលុយគិតកាក់ពីបងប្អូនទេបាទគឺចែកជូនដោយឥតគិតថ្លៃទាំងអស់គ្នាយុទ្ធលេបាទដោយសង្ឃឹមថាបងប្អូនលេងទៅនឹងទទួលបាននូវលុយកាក់ទាំងអស់គ្នា អញ្ចឹងបងប្អូនត្រៀមប៊ិចត្រៀមកណ្ដាលទាំងអស់គ្នាទៅដើម្បីយើងលេងទាំងអស់គ្នាហើយសូមបញ្ជាក់ផងដែរថាលេខដែលយើងលេងហ្នឹងគឺយើងមានលេខតូច4គ្រាប់ហើយនិងលេខតូចលេខធំ1គ្រាប់បាទបងប្អូនអាចយកទៅធ្វើការផ្សងសំណាងសម្រាប់ឆ្នោតយួនថ្មីយើងលេងម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយួនចាស់យើងលេងម៉ោង4កន្លះនិងម៉ោង6កន្លះបាទអញ្ចឹងសម្រាប់ថ្ងៃទី9ខែ8ឆ្នាំ2026នេះបាទសម្រាប់លេខបុកប៉ុស A B C D បាទគ្រាប់ទី1យើងធ្វើការបូកនៅលេខ63 30គាត់បាទហើយ67និង15បាទយើងលេង4គ្រាប់នេះសម្រាប់លេងបាទឆ្នោតយន្តថ្មីយើងលេងម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយន្តចាស់បងប្អូនលេង4កន្លះនិងម៉ោង6កន្លះបាទចំពោះលេខធំអ្នកនរគ្នាសូមលេង879គុណបាទ879គុណបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរក៏ខ្ញុំបាទសង្ឃឹមថាបងប្អូនយកលេខទៅលេងនេះទៅនឹងទទួលបានលេខសំណាងទាំងអស់គ្នាអញ្ចឹងខ្ញុំបាទក៏សូមអរគុណជូនពរបងប្អូនសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។